្នោះតានេះហើយទ្រង់យំព្រោះតែមុំមិនប្រណីបងចំរួព្រោះតែស្រីចិត្តបងស្មោះភក្តីតែអូនធ្វើអ្វីដើម្បីស្នេហារីបងគ្រប់គំចិនដាក់ព្រោះតែរីប្រាណាមានខ្លួនអ្វីដែលមានទាំងអង្គទុកសម្រាប់តែអូនហើយបងសូមក៏ព្រមតែអ្វីដែលមានទាំងអងទុកសម្រាប់